បាទគោរពជ្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងប្អូនគ្នាយើងវិលត្រឡប់មកជួបពុកម៉ែបងប្អូនគ្នាសាជាថ្មីនៅតម្រុយថ្ងៃថ្មីតោះហើយមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនទាំងគ្នាកុំភ្លេចជួយចុចឲ្យមេដៃឲ្យមានម្នាក់មួយម្នាក់មួយផងបងប្អូនគ្នាសម្រាប់ការលើកចិត្តលេងថ្ងៃនេះយើងចូលត្រង់ទៀតហើយពុកម៉ែបងប្អូនយើងចូលត្រង់ទៀតទេតោះតែត្រង់បានតិចទេមិនចូលបានច្រើនទេពុកម៉ែបងយើងឥឡូវខ្ញុំអង្គុយស្ដាយពុកម៉ែបងយើងអើយបើសិនជាយើងអឺនឹងមិនជាវាមិនជាបញ្ហាទេលេខពុកម៉ែបងយើងតោះចុះបងប្អូនមុនចូលតម្រុយជួយចុចមេដៃឲ្យមានម្នាក់មួយម្នាក់បងហើយតម្រុយគឺយើងអឺថ្ងៃនេះវានៅតែត្រង់ណាបងប្អូនវាស៊ីមួយលេខមួយលេខហើយ3លេខគឺយើងថ្ងៃនេះរៀងឆ្ងាយពុកម៉ែបងយើងតោះចាំតម្រុយគេខ្ញុំឲ្យពុកម៉ែអ្នកគ្នាអូសនៅក្នុងខ្សែសម្រាប់ពីលេខត្រីខ្ញុំឲ្យ44 48 01និង35ខ្ញុំខ្ញុំខ្ញុំស្ដាយពុកម៉ែយើងខ្ញុំនិយាយមែនតោះហើយសម្រាប់អឺយើងមកមើលនៅលទ្ធផលដែលបានចេញនៅម៉ោង4វិញទៅតងប៉ោះវាលេខចេញ38វាលេខចេញ5 6 7 567ណាពុកម៉ែយើងអឺសម្រាប់ប៉ោះអាពីលេខចេញ76វាលេខចេញ147 3ពីលេខចេញ35 3លេខចេញ620គត់បស័យពីលេខចេញ20គត់3លេខចេញអឺ265ហើយនឹងបដីពីលេខចេញ20អឺហ្នឹងហើយ263ម្ដងនេះអធិស្ឋាននិយាយជាប់មាត់វាញ៉ាយហើយខ្ញុំខ្ញុំចុចលេខអានេះច្រឡំមិញតែយើងតែដល់ម៉ោង4យកត្រូវទៅខ្ញុំមិនបាច់ហៅទៅឲ្យទៀតទេពុកម៉ែយើងខ្ញុំស្ដាយស្ដាយដល់35វាមក25ពុកម៉ែស៊ីមកគ្រាប់អាកន្លែង0នោះយើង0អត់ចេញទេប្រកនេះលេខយើងអត់ចេញទេម៉ោង4ចំណុចអត់ចេញទេហើយយើងយើង35មក38យើងទៅតែខ្ញុំស្ដាយពុកម៉ែយើងខ្ញុំស្ដាយម៉ោង6មែនទែនម៉ោង6លេខយើងអត់ចូលត្រេងខ្ទង់30មកដូចគ្នាពុកម៉ែយើងអើយតែមកវាស៊ីមកគ្រាប់មកគ្រាប់តោះយើងចូលមកទៀងទាត់នៅម៉ោង6តែម្ដងទៅប៉ុណ្ណឹងនេះតែពុកម៉ែបងយើងកុំភ្លេចជួយចុចឲ្យមេដៃមានម្នាក់មួយម្នាក់មួយផងពុកម៉ែដល់នេះតាអឹមតាក់តងនឹងម៉ោង6ដល់នេះតម្រុយខ្ញុំឲ្យដដែលដដែលទេខ្ញុំឲ្យអូ40ត្រេង44 48 0135និង135ដែរទេហើយយើងធ្វើការទៀងទាត់ដល់ម្ដងនេះសម្រាប់ម៉ោង6បោះ AB លេខចេញ286 858 734អឺអាពីលេខចេញ75 43 48និង81ហើយអឺ8ពីលេខចេញ39 3លេខចេញ983ប្រសិទ្ធពីលេខចេញ83 3លេខចេញ399បដិពីលេខចេញ33 3លេខចេញ998អឹមជាក់ស្ដែងបងប្អូនយើងលេខខ្ញុំឲ្យ44វាមក43ចឹងបើយើងមកគ្រាប់នេះខ្ញុំឲ្យ48ចុះដល់នេះអូគឺយើងចូលបាន2គ្រាប់ហើយយើងចូលត្រេងមួយគ្រាប់នេះទាំងអស់យើងបាន4គ្រាប់ណាពុកម៉ែយើងហ្នឹងហើយអញ្ចឹងយើងចូលត្រង់អឺ48ហើយ43ជាមួយគ្រាប់នេះនេះបើសិនជារងគឺចូលសំខាន់30ពុកម៉ែយើងអើយវាមក39 33ហើយ3លេខអត់មានក្បែរមួយនេះគួយតែស្ដាយពុកម៉ែយើងស្ដាយលេខស្ដាយតែយើងមកខ្ទង់ត្រង់ហ្នឹងតែមកខ្ទង់ហ្នឹងតែវាអត់ចូលត្រេងពុកម៉ែយើងមកខ្ទង់តែអត់ចូលត្រេងអញ្ចឹងណាបងយើងមិនមែនខាងលេខនេះទេវាចេញតោះអញ្ចឹងអឺលេខយើងចូលបានដល់ប៉ុណ្ណឹងទេពុកម៉ែបងយើងហើយចូលរួមត្រេកអរពុកម៉ែបងយើងទៅបានត្រូវត្រូវផងហើយចូលរួមសោកស្ដាយសម្រាប់ពុកម៉ែបងយើងដែលបានត្រូវផងហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនគ្នាហើយយើងកុំឲ្យខាត់ពេលពុកម៉ែយើងយូរយើងចូលទៅតម្រុយថ្ងៃថ្មីតែម្ដងអញ្ចឹងមុនចូលតម្រុយថ្ងៃទី30ពុកម៉ែបងយើងនៅតម្រុយចុងខែកុំភ្លេចជួយចុចមេដៃឲ្យមានម្នាក់មួយម្នាក់មួយផងហ្នឹងហើយសម្រាប់ការលើកចិត្តតទៅនឹងតម្រុយឲ្យមានអត់មានការបង់លុយឬក៏បង់សេវាឬក៏ការលក់អីទេពុកម៉ែបងប្អូនគ្នាតែមានសុំជាការលើកទឹកចិត្តណាពុកម៉ែអ្នកគ្នាគ្រាន់តែជួយចុចមេដៃឲ្យម្នាក់មួយម្នាក់មួយទៅជាការស្រេចហើយហើយតម្រុយគឺដូចខ្ញុំបានបញ្ជាក់អញ្ចឹងលេខថ្ងៃខ្លះទៅក៏ត្រូវថ្ងៃខ្លះទៅក៏ខុស ហើយតម្រុយជាតម្រុយទេបងប្អូនមិនមែនជាលេខច្បាស់ឲ្យ100%ទេចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានតម្រុយជារៀងរាល់ថ្ងៃណាដែលមានការបង់លុយឬក៏បង់សេវាពុកម៉ែបងប្អូនអ្នកគ្នាគ្រាន់តែចុចជាវហ្នឹងហើយចុចបើកនៅរូបកណ្ដឹងហើយចុចមេដៃឡើងលើរាល់ពេលខ្ញុំបង្ហោះវីដេអូនិងតម្រុយថ្មីថ្មីទៅវានឹងហោះចូលទូរស័ព្ទដៃពុកម៉ែបងប្អូនគ្នាបានទស្សនានិងបានមើលភ្លាមភ្លាមមុនគេតែម្ដងហើយតម្រុយគឺយើងមានការលក់និងបង់សេវាទេខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទេបងប្អូនខ្ញុំសូមជាការលើកទឹកចិត្តទេគ្រាន់តែជួយចុចមេដៃឲ្យមានម្នាក់មួយម្នាក់មួយជាការស្រេចតែម្ដងតាហើយឥឡូវយើងកុំឲ្យខាត់ពេលពុកម៉ែយើងយើងចូលទៅតម្រុយសម្រាប់តម្រុយខ្ញុំបានត្រៀមក្របរួចជាស្រេចហើយពុកម៉ែយើងតាអញ្ចឹងពុកម៉ែយើងតាក់ទងនឹងលេខចាំជួបដល់នេះតនឹងតម្រុយថ្ងៃថ្មីគឺយើងមានអូសនៅពុកម៉ែដល់នេះឡាញ់អីតាអូសយើងអូសនៅខ្ទង់10ហ៎ពុកម៉ែយើងហ្នឹងហើយសម្រាប់ខ្ទង់អូសបងប្អូនបើសិនជាលេងម៉ោង4អត់ត្រូវយើងតដល់ម៉ោង6ហើយលេងយើងស្រួលលេងបងប្អូនសាលេងយើងមានតែមួយខ្ទង់ទេណាចុះពុកម៉ែយើងលេងទៅគឺស្រួលលេងទេអត់មានពិបាកលេងអីទេហ្នឹងហើយតែលេខតិចយើងត្រូវច្រើនទៅវារៀងគ្រាន់បើលេខច្រើនត្រូវតិចគឺអត់កើតទេពុកម៉ែយើងហ្នឹងហើយតាចុះបើសិនជាបងប្អូនអូម៉ោង4អត់ត្រូវតដល់ម៉ោង6ហើយលេខលេងប៉ុស្ហូ B C D ពុកម៉ែយើងតាអញ្ចឹងសម្រាប់ពីលេខត្រេងសម្រាប់ពីលេខត្រេងគឺខ្ញុំមាន14ហើយគឺខ្ញុំមាន14 19ពុកម៉ែខ្ញុំចាប់គូហ្នឹងហើយ14 19ហើយសម្រាប់ក្របបន្តទៀតគឺខ្ញុំមាននៅចាំតិចពុកម៉ែយើងយើងមាន52 52 94ពុកម៉ែបងប្អូនគ្នាហ្នឹងហើយគឺពុកម៉ែបងយើងបើសិនជាលេងម៉ោង4អត់ត្រូវយើងតដល់ម៉ោង6ដូចគ្នាណាហើយលេខពុកម៉ែបងប្អូនគ្នាលេងប៉ុស្ហូ A B C D ដូចគ្នាពុកម៉ែយើងហូ A B C D ដូចគ្នាតាហើយលេខបងប្អូនគ្នារងចុះឡើងតិចតួចតិចតួចណាពុកម៉ែបងប្អូនគ្នាហើយលេងគុណត្រឡប់តង់ទៅហ្នឹងហើយហើយឥឡូវយើងចូលមក3លេខវិញម្ដងសម្រាប់3លេខគឺយើងមាន5 7 8 9ពុកម៉ែយើង7 8 9ពុកម៉ែបងយើងអាចធ្វើការលេងបានតោះតកតងនឹងតម្រុយគឺមានតែប៉ុណ្្នឹងទេហើយមានចិត្តពរពុកម៉ែបងប្អូនគ្នាត្រូវត្រូវចំចំហេងចុះហេងនៅតម្រុយថ្ងៃថ្មីដល់គ្នាណាពុកម៉ែយើងហើយសូមអរគុណសូមជម្រាបលាបាយបាយ។